ជម្រាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Mr. Smey Official ថ្ងៃនេះដែរខ្ញុំមានវីដេអូថ្មីមួយទៅឲ្យបងប្អូនថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូននៅការអានបកបាទគឺខ្ញុំនឹងបង្ហាញបងប្អូននៅការអានបក OPPO បាទគឺ OPPO RENO 5បាទដោយសារតែនៅពេលថ្មីនេះដែរបាទគឺក្រុមហ៊ុន OPPO បាទគឺបានបញ្ចេញនៅ OPPO បាន model series ថ្មីបាទគឺ OPPO RENO 5បាទតោះឥឡូវមិនខាត់វាយូរយើងចង់ដឹងថាតើ OPPO RENO 5បាទតើវាមានរូបរាងនិងមានលក្ខណៈពិសេសដូចមិនខ្លះបាទតោះឥឡូវយើងទៅតាមដានទស្សនាវីដេអូរបស់គ្នា Let's go បាទនេះជាប្រអប់ OPPO RENO 5បាទបើយើងមើលទៅផ្នែកខាងមុខបាទនៃប្រអប់ OPPO RENO 5បាទគឺក្រុមហ៊ុន OPPO បានដាក់អក្សរ OPPO RENO 5ហើយគឺមានតម្លៃគឺ$369បាទហើយបាទចំពោះ OPPO RENO 5នេះដែរបាទគឺមានកាមេរ៉ារហូតដល់64មេបាទគឺមានកាមេរ៉ាមុខ64មេនិងកាមេរ៉ាក្រោយរហូតទៅច្រឡំបងប្អូនគឺកាមេរ៉ាក្រោយបាទកាមេរ៉ាក្រោយមានទំហំរហូតដល់64មេនិងមានកាមេរ៉ាមុខបាទគឺ44មេបាទហើយសាកថ្មបាទគឺមានកម្លាំងការសាកថ្មរហូតដល់50វ៉ាត់បាទគឺខ្លាំងមែនទេបាទមានន័យថាវាសាកថ្មលឿនមែនទេបងប្អូនដោយសារតែទូរស័ព្ទលំដាប់យើងមធ្យមបាទគឺត្រឹមតែ18វ៉ាត់អីទេបងប្អូនដោយសារតែនេះគឺមានកម្លាំងសាកថ្មបាទគឺរហូតទៅដល់50វ៉ាត់បាទហើយចំពោះ OPPO RENO 5នៅបាទគឺវាមានមុខងារ Air Pixel Pro Processor បាទគឺវាមានមុខងារ Air Pixel Processor បាទតោះអានេះយើងមើលនៅលើចាហៀងគឺវាធម្មតាបងប្អូនគឺមានការដឹកជញ្ជូនដូចធម្មតាបងប្អូនអានេះគឺមានអក្សរ RENO 5ធម្មតាបាទតោះឥឡូវមិនខាត់វីយូខ្ញុំនឹងបង្ហាញបងប្អូននៅការបកទាំងអស់នេះតើ OPPO RENO 5នេះដែរបាទតើវាមានរូបរាងស្រស់ស្អាតដូចនេះខ្លះបាទតោះឥឡូវខ្ញុំចាប់ដើមអានបកហើយបាទតោះតែនបាទឥឡូវយើងចាប់ដើមដកចេញហើយបាទបងប្អូនឥឡូវនេះគឺខ្ញុំនឹងធ្វើការដកបង្ហាញបងប្អូនថាតើ OPPO RENO 5បាទតើវាមានរូបរាងស្អាតយ៉ាងណាបាទឥឡូវខ្ញុំចាប់ដើមដកហើយបាទនេះជាប្រអប់របស់វាបាទបាទតោះឥឡូវយើងដកបន្តទៅទៀតថានៅក្នុងប្រអប់ OPPO RENO 5នេះដែរតើមានអ្វីខ្លះបាទឥឡូវយើងចាប់ដើមដកបន្តទៀតបាទបងប្អូនបាទនេះដកមើលតែក្នុងនេះមានអីឥឡូវយើងដកទូរស័ព្ទសិនណាចាប់ដកមកនៅក្រោយដកមកនេះមុនឥឡូវយើងដកតើវាមានអ្វីខ្លះបាទនៅក្នុងនេះគឺប្រហែលជាភាគច្រើនគឺវាមានតែ case មួយបាទគឺមាន case ហើយនឹងមានក្រដាសណែនាំនឹងមកចូលចាក់ស៊ីមមួយបាទនេះគឺវាធម្មតាបងប្អូនឥឡូវយើងសំខាន់យើងមើលថាតើរូបរាងនឹងខាងក្នុងវាទៀតតើបងប្អូនតើមានអ្វីបន្តទៀតបងប្អូនបាទឥឡូវទូរស័ព្ទយើងទុកមួយឡែកសិនយើងមាននៅក្នុងទៀតតើមានអីខ្លះនៅក្នុងនេះទៀតបាទឥឡូវយើងដកមើលអស់សិនបងប្អូននៅក្នុងប្រអប់របស់វាតើក្រុមហ៊ុន OPPO RENO 5បានភ្ជាប់មកនៅអ្វីខ្លះបាទគឺវាមានដុំសាកមួយបាទគឺមានដុំសាកមួយនិងខ្សែសាកមួយហើយនឹងខ្សែកាសមួយបាទហើយខ្សែសាកនេះគឺប្រភេទ USB Type C បាទបងប្អូនគឺប្រភេទ USB Type C បាទឥឡូវយើងដាក់ចូលវិញហើយយើងមើលថាតើទូរស័ព្ទ RENO 5ដែរតើវាមានរូបរាងស្អាតយ៉ាងណាបងប្អូនឥឡូវខ្ញុំចាប់ដើមអានបកឲ្យបងប្អូនដើម្បីបងប្អូនបានទស្សនាបាទឥឡូវយើងចាប់ដើមដកមើលបងប្អូនយើងដក quick មកបាទអានបក quick មួយមកបាទនេះបាទឥឡូវយើងឃើញទូរស័ព្ទ OPPO RENO 5បាទតោះនេះជារូបរាងរបស់វាបងប្អូនបាទឥឡូវខ្ញុំចាប់ដើមបើកមើលសិនបងប្អូនតើ OPPO RENO 5ដែរតើវាមានកម្មវិធីមាន icon និងមានកម្លាំង RAM អីវាស្អាតយ៉ាងណាបងប្អូនឥឡូវខ្ញុំចាប់ដើមបើកសិនណាបងប្អូនបើកដើម្បីឲ្យម៉ាស៊ីនវាដំណើរការបងប្អូនបាទឥឡូវវាកំពុងតែដំណើរការបងប្អូនបន្តិចទៀតវានឹងចេញហើយបងប្អូនបាទឥឡូវវាចាប់ដើមចេញហើយបាទបងប្អូនវាចេញលើហើយបន្តិចទៀតបាទឥឡូវនេះគឺ OPPO RENO 5យើងបានបើកចេញបងប្អូនបាទនេះគឺជា icon program របស់ OPPO RENO 5បាទគឺយើងមើលទៅគឺមានរូបរាងស្រឡះល្អមែនទែនគឺវាមើលទៅស្រឡះភ្នែកតាក់ទាញមែនទេបងប្អូនហើយផ្នែកខាងមុខនៃ OPPO RENO 5នេះបាទគឺក្រុមហ៊ុន OPPO បានបំពាក់នៅ lens បាទគឺ lens ទម្លុះអេក្រង់មួយបាទនៅផ្នែកខាងមុខឃើញទេបងប្អូនគឺវាមានគឺ lens ខាងមុខនេះបាទគឺOPPO RENO 5បានបំពាក់កាមេរ៉ារហូតដល់44មេបាទគឺមានន័យថាច្បាស់មែនទេបងប្អូនបាទគឺយើងថតរូបគឺយើងរត់ថតរូប selfie គឺវាច្បាស់ល្អមែនទេបងប្អូនបន្តិចទៀតខ្ញុំនឹងធ្វើតេស្តថាតើវាច្បាស់យ៉ាងម៉េចដែរបងប្អូនហើយឥឡូវយើងក៏លេខមកផ្នែកចំហៀងនេះសិនបងប្អូនចំហៀងនេះគឺមាន power 1បាទហើយផ្នែកខាងក្រោមនេះគឺមានរន្ធបំពង់សំឡេងនិងមានឆ្នាំងសាកបាទគឺឆ្នាំងសាកប្រភេទ USB Type C បាទបងប្អូនហើយគឺមានរន្ធកាស 3.5 mm មួយហើយខាងនេះគឺ
វាជាបតង់ដំឡើងនឹងមិនថយសំឡេងបាទបងប្អូននេះគឺជាកន្លែងចាក់ស៊ីមបាទកន្លែងចាក់ស៊ីមនឹងមេមរីឥឡូវយើងចង់ដឹងយើងឆែកមើលតើវាមានអ្វីខ្លះបងប្អូនតែភាគច្រើនគឺវាដដែលបងប្អូនហើយจะមានតដាក់ស៊ីមបាន2និងបន្ថែម micro USB card មួយបងប្អូនបាទឥឡូវខ្ញុំដកមើលសិនបាទគឺវាមានដូចខ្ញុំថានេះបងប្អូនគឺមានតែកន្លែងដាក់ស៊ីម2និងយើងថែមបាទគឺយើងថែម micro USB card មួយបងប្អូនបាទហើយបើយើងក៏លេខមកផ្នែកខាងក្រោមនៃ OPPO RENO ដែរបាទបងប្អូនគឺក្រុមហ៊ុន OPPO បាទគឺបានបំពាក់កាមេរ៉ារហូតទៅដល់4គ្រាប់បាទគឺមាន lens អារៀងឆោះនេះគឺ3ហើយគឺមាន lens តូចនេះ1បាទហើយនឹងមានភ្លើង flash 1បាទហើយចំពោះពឿបាទគឺ OPPO បាន design ពឿស្អាតមែនទែនបាទគឺមានន័យថាពឿរៀងក្រើមមកក្រើមហើយវារៀងឆ្លោះបងប្អូនវាឆ្លោះមិនមែនអានេះដូចជារៀងពឿមាសដូចពឿអិនតានូបងប្អូនគឺពឿមាសហើយវារៀងវាឆ្លោះបងប្អូននេះបងប្អូនមើលគឺវាដូចអិនតានូយបងប្អូនគឺវាដេញទៅពេលយើងត្រូវថ្ងៃបងប្អូនត្រូវថ្ងៃឬក៏ត្រូវពលឺគឺវាដេញឆ្លោះចេញដូចជាពឿក្រហមបន្តិចដូចជានិយាយទៅដូចឆ្លោះពឿបាទគឺមានគ្រប់ពឿបងប្អូននេះបងប្អូនទស្សនាខ្ញុំមិនដឹងថាពឿមែនទេបងប្អូនដូចជាច្រើនពឿដែរបងប្អូនគឺមានពឿរៀងទឹកមាសបន្តិចទឹកសបន្តិចពឿរៀងខៀវបន្តិចបងប្អូនគឺមើលទៅវារំលេចដេញស្អាតមែនទេបាទបងប្អូនហើយចំពោះ OPPO RENO នេះដែរបងប្អូនគឺក្រុមហ៊ុន OPPO បានមាន2ពឿបងប្អូនគឺមួយទៀតគឺពឿខ្មៅបងប្អូនដោយសារពឿខ្មៅខ្ញុំអត់មានទេបងប្អូនដូច្នេះខ្ញុំអត់បានធ្វើការបង្ហាញបងប្អូនទេបងប្អូនគឺ OPPO RENO បែបបាទគឺក្រុមហ៊ុន OPPO បានគឺមាន2ពឿគឺពឿសនេះមួយនិងមួយទៀតគឺរៀងពឿខ្មៅបាទពឿខ្មៅគឺខ្មៅក្រើមបងប្អូនខ្មៅរៀងក្រើមបងប្អូនគឺរៀងខ្មៅរៀងនេះបាទខ្មៅក្រើមបងប្អូនសង្ឃឹមថាបងប្អូននឹងយល់បងប្អូនហើយបងប្អូនចង់ដឹងថាពឿខ្មៅវារូបរាងម៉េចបងប្អូនអាច search នៅក្នុង YouTube ដើម្បីមើលនៅការ review របស់ channel ផ្សេងទៀតបងប្អូននឹងឃើញបងប្អូនបាទហើយចំពោះ OPPO RENO ដែរបងប្អូនឥឡូវខ្ញុំឆែកមើលតើវាមានកម្លាំង RAM និងមាន memory កម្លាំងផ្ទុកវាប្រមាណដែរបងប្អូនឥឡូវខ្ញុំឆែកមើលសិនបាទយើងចូលក្នុង setting នេះមកហើយគឺបងប្អូនចុចពាក្យថាបាវបងប្អូនខ្ញុំពាក្យបាវបងប្អូននឹងឃើញហើយបាទគឺ OPPO RENO ដែរបាទគឺបងប្អូនគឺមាន RAM រហូតទៅដល់ 8GB បងប្អូននេះគឺមាន RAM 8GB ហើយមានអង្គផ្ទុកចំនួន 128GB បាទគឺធំមែនទេបងប្អូនគឺ RAM 8GB គឺបងប្អូនគឺយើងអាចលេងហ្គេមឬក៏អាចកាត់តវីដេអូអីគឺមានន័យថាយើងប្រើប្រាស់អ៊ីនធឺណិតអីគឺវាលឿនបងប្អូនគឺ RAM 8GB គឺវាធំដែរបងប្អូនគឺយើងអាចប្រើលើកម្មវិធីអីដូចមើល YouTube Facebook អីមានន័យថាវារត់បានស្រួលបងប្អូនចំពោះបងប្អូនអាចលេងហ្គេមលេងអីក៏វាអាចដំណើរការបានលឿនក្រៃបងប្អូនហើយគឺយើងអាចផ្ទុកជាថតរូបថតវីដេអូអីក៏យើងអាចផ្ទុករហូតដល់ 128GB គឺវាធំដែរបងប្អូនហើយតែជាបងប្អូនដល់ប្រើវា 120GB វាមិនគ្រប់គឺបងប្អូនអាចថែបំព្រីកាតខាងក្រៅបន្ថែមទៀតបងប្អូនបាទប៉ុន្តែភាគច្រើនគឺ 128GB នេះខ្ញុំជឿថាបងប្អូនដែលគិតប្រើជាការប្រចាំថ្ងៃគឺវាគ្រប់គ្រាន់បងប្អូនយើងអាចប្រើបានមកស្រួលបងប្អូនបាទគឺយើងប្រើបានមកស្រួលមែនទេបងប្អូនបាទតោះឥឡូវខ្ញុំនឹងធ្វើតេស្តថាតើ OPPO RENO ដែរតើវាច្បាស់យ៉ាងណាដែរឥឡូវខ្ញុំធ្វើតេស្តលើកាមេរ៉ាបងប្អូនឥឡូវបើកកាមេរ៉ាមកបាទហើយយើងចុចពាក្យអូខេចុចពាក្យឥឡូវ low នេះមកបាទគឺច្បាស់មែនទេបងប្អូនឃើញទេនេះគឺថារៀងល្ងិតបងប្អូនទៅ3ទីល្ងិតក៏វាថតទៅមើលទៅឃើញភ្លឺដែរគឺវាមានកម្មវិធីជំនួយពន្លឺបងប្អូនគឺយើងអាចទៅ3ថតទីនៅរៀងល្ងិតក៏វាអាចឲ្យយើងមើលទៅភ្លឺច្បាស់ដែរបងប្អូននេះគឺជាកាមេរ៉ាក្រោយបងប្អូនគឺច្បាស់មែនទេបងប្អូនគឺតែបងប្អូនឃើញឥឡូវខ្ញុំថតកាមេរ៉ាមុខបាទកាមេរ៉ាមុខគឺមានកម្លាំងរហូតទៅដល់ 44MB បាទឃើញទេបងប្អូនគឺច្បាស់មែនទេបាទគឺច្បាស់មែនទេបងប្អូននេះឃើញទេបាទនេះគឺជាកាមេរ៉ារបស់ OPPO RENO បងប្អូនគឺច្បាស់មែនទេគឺល្អមែនទេបងប្អូនសម្រាប់បងប្អូនដែលយកទៅថតរូបបាទហើយចំពោះ OPPO RENO ដែរបានគឺមានអេក្រង់ចំនួន 6.43 អ៊ីងបាទគឺមានរាងតូចស្ដើងបងប្អូនគឺរាងតូចស្ដើងបងប្អូនគឺយើងកាន់ទៅគឺវាមកពេញដៃវាល្មមដែរបងប្អូនគឺយើងអាចប្រើប្រាស់មើលទៅវាសមរម្យបងប្អូនក៏វារាងតូចល្មមបងប្អូនគឺមានអេក្រង់ 6.43 អ៊ីងគឺយើងកាន់ទៅរាងតូចបងប្អូនគឺយើងកាន់ទៅគឺពេញមកដៃយើងល្មមយើងអាចដាក់កប៉ាល់អុយក៏វាស្រួលដែរបងប្អូនវារាងតូចល្មមបាទហើយសម្រាប់បងប្អូនដែលចង់រកទិញ RENO បាទគឺបងប្អូនអាចរកទិញបាននៅហាងលក់ទូរស័ព្ទដៃផ្សេងៗដល់បងប្អូនដែលមាននៅជិតបងប្អូនបាទគឺក្រុមហ៊ុន OPPO បានបញ្ចេញលក់នៅលើប្រទេសកម្ពុជាយើងហើយបាទបងប្អូនកាពិត OPPO RENO នេះបាទគឺបានចេញលក់ប្រហែលជាកន្លះខែរួចមកហើយបងប្អូននៅសារតែខ្ញុំថ្លៃរវល់បងប្អូនបានជាខ្ញុំរៀងយឺតបងប្អូនបានជាក្រធ្វើការអានបនដើម្បីបងប្អូនទស្សនាបងប្អូនទៅថាវារៀងអានបករៀងយូរបន្តិចបងប្អូននៅសារតែខ្ញុំមានការរវល់បងប្អូនបាទហើយក៏បងប្អូនអាច
trong tinh chỉ muốn được nhóm chưa các bạn để bọc ôn ai call mà lấy tụ sạp bọn nhóm cứ dùng đọc là mùi đọc bùm buôn bay bị đâu được cái bọc ôn ai chạy tông tam link Facebook bao nhiêu là nhau bạn đã được cái đồng description video bạn thấy video của số bị chọc trong cho nên đây bọc ôn sân video mình cũng không có công trong ná số bọc ôn cũng lịch khăn tay à bay từ phòng bọc ôn hai chụp phô bọc ôn này cho mà cao bạt cho mà cao cho mà tôi sana vì channel nhóm cao số bọc ôn cũng lấy chạy like share comment and subscribe phong ôn ở bây giờ tôi ban video thay thiết bị trong ban smey offical bạn hay gặp click chụp khi video cao thiệt bạn bye bye